ចារឹកឆ្លើយមានតែឌឺថែមផ្ទួនផ្ទួនយូរណាស់ដែរហើយអូននៅក្បែរខ្លួនធ្វើបាបស្មូនឲ្យក្រុមគ្រាស្ទើគ្រប់ពេលប្រសង្ហាមានលុយហើយសង្សារក៏ច្រើនមិនចេះទ្រមនុស្សស្រីនៅក្បែរខ្លួនទេអូនមកស្គាល់បងស្គាល់ទឹកភ្នែកដែរតែពេលនេះអូនទៅហើយព្រោះឈឺខ្លាំងអូនតែងគិតថារំខាននឹងមិនចង់ឲ្យអូននៅក្បែរខ្លួនទេពេលគ្មានអូនអារម្មណ៍បងចាប់ផ្ដើមប្រែបាត់មាសមេចិត្តធុញថប់ចេះនឹកថ្លៃទឹកភ្នែកប្រសង្ហាហូរហើយក្នុងពេលនេះព្រោះបេះដូងទាមទារចង់ឲ្យអូនក្បែរដូចមុនពេលបាត់អូនបងឈឺធ្ងន់សង្ហាមានលុយហើយសង្សារក៏ច្រើនមិនចេះទ្រមនុស្សស្រីនៅក្បែរខ្លួនទេអូនមកស្គាល់បងស្គាល់ទឹកភ្នែកដែរតែពេលនេះអូនទៅហើយព្រោះឈឺខ្លាំងពេលមានអូនតែងគិតថារំខានណាស់មិនចង់ឲ្យអូននៅក្បែរខ្លួនទេពេលគ្មានអូនអារម្មណ៍បងចាប់ផ្ដើមប្រែបាត់មាសមេចិត្តធុញថប់ចេះនឹកថ្លៃទឹកភ្នែកប្រសង្ហាហូរហើយក្នុងពេលនេះព្រោះបេះដូងទាមទារចង់ឲ្យអូនក្បែរដូចមុនពេលបាត់អូនបងឈឺធ្ងន់ទើបយល់អារម្មណ៍ខ្លួនត្រូវការអូនម្នាក់ចេះស្មោះពេលអូនទៅអូននៅមិនរាំងសាអារម្មណ៍ផ្ដើមឯកាព្រោះបាត់មនុស្សក្នុងពេលនេះព្រោះបេះដូងទាមទារចង់ឲ្យអូនក្បែរដូចមុនពេលបាត់អូនបងឈឺធ្ងន់ទើបយល់អារម្មណ៍ខ្លួនត្រូវការអូនម្នាក់ចេះស្មោះពេលអូនទៅអូននៅមិនរាំងសាអារម្មណ៍ផ្ដើមឯកាព្រោះបាត់មនុស្សធ្លោព្រំខានទុំបងមានស្រីប៉ុន្មានក៏មិនដូចក៏យ៉ាងបាត់
្បាយ